ចាពុកម៉ែបងប្អូនឥឡូវ steak នេះខ្ញុំបានធ្វើរួចហើយឃើញទេតែគួរឲ្យចង់ទទួលទានទេការ soft ផ្សិតចាគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញមុខម្ហូប steak ពិសេសគឺនៅផ្ទះតែម្ដងចា steak recipe នេះ steak នេះគឺ1គីឡូចាគឺ1គីឡូហើយនឹងបន្លែនេះគឺថ្ងៃនេះគឺអត់ញ៉ាំបាយទេញ៉ាំតែបន្លែទេមាននៅផ្សិតមាននៅគេហៅថាពេញប៉ោះនេះគឺគ្រឿងទេសហើយដែលយើងត្រូវធ្វើហើយឲ្យចំពោះសង់វិញគឺយើងមាននៅ cream យើងមាន bơ ហើយម្រេចហើយនឹងអំបិលសម្រាប់នៅក្នុងការធ្វើ recipe ថ្ងៃនេះអូខេតោះយើងទៅមើលទាំងអស់គ្នារបៀបធ្វើ steak ពិសេសញ៉ាំនៅផ្ទះប្រឡាក់ steak យើងដាក់អំបិលមកយើងរោយវាតិចៗមកណាហ្នឹងហើយយើងរោយវាតិចមកហើយនេះម្រេចចាម្រេចនេះគឺម្រេចឆ្ងាញ់តែម្ដងអូយចូលចិត្តណាស់ម្រេចខ្វក់ទៀតដាក់តាមចំណង់ចំណូលចិត្តច្រើនតិចអីតាមការចូលចិត្តរបស់យើងអូកុំផ្ដុំអំបិលអត់អីរោយឡើយហីផ្ដុំណាយើងធ្វើចេះណារុញវាមកឲ្យវាចូលជាតិមកឆាច់អាទឿដាក់មកល្មមមកម្រេចនេះចាយើងទុកវាមួយទៅសិនឲ្យវាចូលជាតិឥឡូវយើងហាន់បន្លែសិនបន្តមកទៀតអូខេដល់មកយើងធ្វើបាត់អាមេងមុតអត់ទាស់ហ្មងចង់ថៃគេលុយចឹងមុតក៏បាត់មុតចឹងរៀងហូបលុយហ្មងគ្រឿងទេសរៀបចំរួចហើយសាច់គោប្រឡាក់ទុករយៈពេលរំមនេះខ្ញុំហាន់បន្លែណាមាននៅខ្ទឹមសអានេះខ្ទឹមសច្រាមនេះខ្ទឹមក្រហមនេះ rosemary ចាហើយបន្លែខ្ញុំបានហាន់ហើយផ្សិតហើយរៀបចំរួចហើយមានប័រឥឡូវនេះនៅតែរៀបចំយកយើងទៅជៀន steak របស់យើងហើយនឹងធ្វើ sauce ផ្សិតចាអញ្ចឹងចាំចូលទៅមើលទាំងអស់គ្នារបៀបធ្វើ steak ដ៏ឆ្ងាញ់ពិសាប្រចាំគ្រួសារតែម្ដងអូខេ let's go đặt lánh ok Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn bơ chấu cha lời đi mình nhầm chập đàm điệp chóng làm bây giờ cha và lái đã được lừa steak năng cọp mà dân đạm bơ cái đại khăn hái dân đặt lại châu tới dân cha mà stúc và hai chị làm để ti anh nắng ban hài
ឥឡូវនេះនាងខ្ញុំរៀបចំធ្វើសសផ្សិតចាបន្ទាប់ពីខ្ទះក្តៅខ្លាំងហើយយើងដាក់ផ្សិតចូលបន្ទាប់មកយើងដាក់ប៊ឺហើយនឹងខ្ទឹមសខ្ទឹមក្រហមចូលទៅតាមក្រោយkhông đi thẳng rất là thích bên thốn không đi đặt con chóចាឥឡូវសសផ្សិតរបស់យើងរួចរាល់ហើយបន្ទាប់ពីយើងកូរមួយស្ទុះដើម្បីឲ្យវាចេញរាងខាប់បន្តិចមកអាហ្នឹងគឺរួចជាស្រេចចាឥឡូវនេះបន្ទាប់ពីស្តេករួចហើយរៀបចំដាក់លើចានចាអញ្ចឹង decoration ទៅតាមចំណង់ចំណូលចិត្តតែរៀបបែបណាគឺតាមចំណង់ចំណូលចិត្តហើយនឹង style រៀងខ្លួន ចាពុកម៉ែបងប្អូនឥឡូវ steak នេះខ្ញុំបានធ្វើរួចហើយឃើញទេតើគួរឲ្យចង់ទទួលទានទេការសោសផ្សិតចាគឺ sauce mushroom steak okay yummy it looks delicious